នៅទូទាំងតំបន់អាស៊ានកាលពីថ្ងៃទី2ខែវិច្ឆិកាឆ្នាំ2021បានប្រកាសថាគេបានរកឃើញអ្នកដែលឆ្លងមេរោគ COVID-19 ថ្មីសរុបទាំងអស់ចំនួន 26,000 នាក់សារព័ត៌មាន The Nation បានអះអាងកាលពីថ្ងៃទី3ខែវិច្ឆិកាថាជាមួយនឹងចំនួននេះបានធ្វើឲ្យអាស៊ានទាំងមូលរកឃើញអ្នកដែលផ្ទុកមេរោគនេះសរុបចំនួន13កដសញ្ញា25លាននាក់ករណីឆ្លងនៅថ្ងៃអង្គារគឺមានការកើនឡើងបើធៀបទៅនឹងចំនួន 26,148 នាក់ដែលគេបានរកឃើញកាលពីថ្ងៃទី1ខែវិច្ឆិកាប្រភពដដែលបានបន្តថាដោយឡែកករណីសំនៅថ្ងៃអង្គារវិញគឺមានចំនួន410នាក់គឺកើនឡើង110នាក់បើធៀបទៅនឹងចំនួនអ្នកដែលស្លាប់នៅថ្ងៃច័ន្ទជាហេតុនាំឲ្យនៅទូទាំងអាស៊ានមានអ្នកស្លាប់សរុបចំនួន 279,461 នាក់ប្រទេសដែលឆ្លងខ្លាំងជាងគេគឺថៃមានចំនួនជាង 7,500 នាក់វៀតណាមមានចំនួនជាង 5,600 នាក់ហ្វីលីពីនមានចំនួនជាង 2,300 នាក់និងសិង្ហបុរីមានចំនួនជាង 3,400 នាក់ខ្ញុំកកស្រីនេះអវិអេខ្មែរសំឡេងនៃសេចក្តីពិត